សួស្តីទៅបងប្អូនម្ដងទៀតហើយថ្ងៃនេះក៏ admin អត់ទាន់ចេញវីដេអូទេដោយសារតែ admin រវល់មួយជារវល់មានញាក់ការបងផងអីផងតែ admin អត់បានចេញវីដេអូណែជាមួយចៃស្អែក admin នឹងមានចេញវីដេអូហើយថ្ងៃនេះក៏មកធ្វើការដូចរាល់ដងហើយក៏ញ៉ាំបាយឆុងតែផឹកខ្វេពេលព្រឹកគឺអាហារខ្ញុំតែព្រឹកឡើងនឹងខ្វេមួយកែវបងប្អូនអត់ខ្វេគឺកើតកើតអីគឺទៅលៀបថ្ងៃនេះទាំងស្ងាត់អត់សូវមានម៉ួយសូវមានម៉ួយមកទិញអង្គុយគេណាមកមានម៉ួយមកទិញគឺវិញលក់រត់ដូរវិញហ្នឹងហើយបងប្អូនវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងខ្ញុំបន្ទប់ពីព្រឹកឃើញហើយនេះខ្ញុំញ៉ាំនំបាយបាយបងប្អូនជួបគ្នានៅវីដេអូក្រោយនេះគឺវីដេអូខ្ញុំសតខ្លីទេ។